បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Cambo C&E នៃមកទៀតបាទថ្ងៃនេះខ្ញុំមានវីដេអូមួយដែលចង់ចែកម្លែកជូនទៅកាន់បងប្អូនទាំងអស់គ្នាទាក់ទងនឹងចំណេះដឹងផ្នែកវិស្វកម្មសំណង់ស៊ីវិលបាទនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញជូនទៅកាន់បងប្អូនទាំងអស់គ្នាទាក់ទងទៅនឹងមូលហេតុមួយចំនួនដែលបណ្ដាលឲ្យបេតុងរបស់យើងមានស្នាមប្រេះនៅពេលដែលសាងសង់រួចហើយបាទហើយខ្ញុំក៏នឹងបង្ហាញជូនទៅកាន់បងប្អូនទាំងអស់គ្នាផងដែរទាក់ទងទៅនឹងដំណោះស្រាយដែលបងប្អូនត្រូវតែធ្វើអនុវត្តតាមដើម្បីជៀសវាងនៅពេលដែលសាងសង់ហើយបេតុងរបស់យើងមានស្នាមប្រេះច្រើនណាបាទអញ្ចឹងហើយដើម្បីទទួលបានចំណេះដឹងនេះបងប្អូនទៅតាមដានវីដេអូនេះទាំងអស់គ្នាបាទប៉ុន្តែមុននឹងឈានដល់ខ្លឹមសារនៃវីដេអូនេះខ្ញុំសូមបើកវងកញ្ចក់បន្តិចទាក់ទងទៅនឹងស្នាមប្រេះបើយើងនិយាយពីស្នាមប្រេះសំណង់ដែលមានស្នាមប្រេះគឺទាំងម្ចាស់ផ្ទះហើយនិងអ្នកសាងសង់ប្រកាសជាមិនចង់បាននោះទេបាទជាពិសេសគឺម្ចាស់ផ្ទះតែម្ដងនៅពេលដែលប្រកាសឃើញមានស្នាមប្រេះនៅលើសំណង់របស់ប្រកាសបាទម្ចាស់ផ្ទះហ្នឹងប្រកាសជាមានអារម្មណ៍ថាសំណង់របស់គាត់សាងសង់មិនត្រូវតាមបច្ចេកទេសហើយមួយទៀតគឺពួកគាត់មានអារម្មណ៍ថាมันមានសុវត្ថិភាពតែម្ដងនៅពេលដែលសំណង់ផ្ទះរបស់គាត់មើលទៅឃើញពោពេញទៅដោយស្នាមប្រេះហ្នឹងណាបាទហើយមួយទៀតផងដែរទាក់ទងទៅនឹងស្នាមប្រេះហ្នឹងបើសិនជាយើងនិយាយពីផ្នែកផ្ទៃខាងលើនៃប្លង់សេមានន័យថាផ្ទៃខាងលើនៃដំបូលផ្ទះរបស់យើងបាទជាប្លង់សេនៅផ្ទៃខាងលើហ្នឹងបើសិនជាមានស្នាមប្រេះច្រើនវាក៏ជាកត្តារួមផ្សំធំផងដែរដែលបណ្ដាលឲ្យមានការជ្រាបទឹកកាន់តែខ្លាំងចូលទៅក្នុងអគាររបស់យើងហ្នឹងបាទអញ្ចឹងហើយការជ្រាបទឹកនឹងទីសោតក៏វាជាកត្តាដែលបណ្ដាលឲ្យសភនភាពអគាររបស់យើងហ្នឹងមានការប្រែប្រួលផងដែរមានន័យថានៅពេលដែលមានការជ្រាបទឹកខ្លាំងទឹកហ្នឹងវាទៅបំផ្លាញពណ៌ថ្នាំនៅផ្នែកខាងក្នុងរបស់អគារយើងហ្នឹងហើយការជ្រាបទឹកនឹងទៀតសោតក៏វាបណ្ដាលឲ្យដែកបាទដែកដែលជាមានដែលជាអ្នកដែលមានតួនាទីខ្លាំងក្នុងការធ្វើឲ្យបេតុងរបស់យើងមានភាពរឹងមាំហ្នឹងក៏វាទៅបំផ្លាញផងដែរមានន័យថានៅពេលដែលមានជ្រាបទឹកខ្លាំងធ្វើឲ្យមានការច្រេះចាប់ដែកនៅពេលដែលមានការច្រេះចាប់ដែកវានឹងធ្វើឲ្យសំណង់របស់យើងនឹងប្រែប្រួលតាមនឹងគុណភាពសំណង់របស់យើងណាបាទអញ្ចឹងត្រឡប់មកវិញតាក់ទងទៅនឹងកត្តាមួយចំនួនដែលបណ្ដាលឲ្យបេតុងរបស់យើងមានស្នាមប្រេះហ្នឹងនឹងត្រូវបានបង្ហាញជូនទៅកាន់បងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរបងប្អូនទៅតាមដានវីដេអូនេះទាំងអស់គ្នាបាទអញ្ចឹងយើងមកកលេចមើលតាក់ទងទៅនឹងមូលហេតុដែលបណ្ដាលឲ្យបេតុងរបស់យើងប្រេះបាទកត្តាទី1គឺតាក់ទងទៅនឹងបេតុងរាវខ្លាំងពេកនៅពេលដែលយើងចាក់ហ្នឹងបាទបេតុងរាវខ្លាំងពេកបណ្ដាលឲ្យបេតុងរបស់យើងមានស្នាមប្រេះមិនបងប្អូនបាទនៅពេលដែលយើងចាក់បេតុងបើសិនជាយើងយកបេតុងដែលរាវខ្លាំងពេកយកមកចាក់អាគារមកចាក់ជាគ្រឿងបង្គុំរបស់យើងធ្វើឲ្យសំណង់របស់យើងនឹងមានការប្រេះមានស្នាមប្រេះនៅពេលដែលយើងសង់រួចមានន័យថាជាទូទៅបើសិនជាជាងណាជាពិសេសគឺជាងតែម្ដងពួកគាត់ចង់បានបេតុងដែលរាវខ្លាំងដើម្បីអីគេដើម្បីងាយស្រួលនៅពេលដែលពួកគាត់ធ្វើការជាពិសេសពួកគាត់ងាយស្រួលក្នុងការវាយតែម្ដងឲ្យរាបស្មើណាពួកគាត់អត់សូវប្រើកម្លាំងច្រើនទេដោយសារអីគេបេតុងនឹងរាវងាយស្រួលពួកគាត់ធ្វើការក៏ប៉ុន្តែកុំភ្លេចថាបេតុងដែលរាវខ្លាំងពេកហ្នឹងគឺវាធ្វើឲ្យបេតុងរបស់យើងមានស្នាមប្រេះហើយវាក៏បណ្ដាលឲ្យគុណភាពភាពធន់សំណង់របស់ភាពធន់បេតុងរបស់យើងក៏ប្រែប្រួលទៅតាមនឹងផងដែរណាបាទអញ្ចឹងហើយជៀសវាងគឺបងប្អូនកុំប្រើបេតុងដែលរាវខ្លាំងពេកមានថានៅពេលដែលបេតុងយើងរាវខ្លាំងពេកយើងប្រើវាពេលដែលយើងប្រើវាប្រេតើទៅធ្វើឲ្យគ្រោះអីហ្នឹងវាធ្លាក់ចុះទៅក្រោមអស់នៅពេលដែលគ្រោះអីធ្លាក់ចុះទៅក្រោមអស់នៅផ្ទៃខាងលើគឺមានតែស៊ីម៉ង់ទេមានតែទឹកស៊ីម៉ង់អញ្ចឹងណាអញ្ចឹងហើយវាធ្វើឲ្យលបាយនៃបេតុងរបស់យើងវាអត់ស្មើគ្នានៅពេលលបាយវាអត់ស្មើគ្នាពេលដែលស្ងួតទៅបេតុងកករឹងទៅវានឹងបង្កើតបានទៅជាស្នាមប្រេះព្រោះអីបេតុងរបស់យើងវាអត់មានលបាយស្មើគ្នាណាបាទហ្នឹងគឺកត្តាទី1បាទទី2តាក់ទងទៅនឹងសីតុណ្ហភាពធ្វើឲ្យប៉ះពាល់បេតុងរបស់យើងមិនបងប្អូនធ្វើឲ្យបេតុងរបស់យើងមានស្នាមប្រេះមិនមានន័យថាអាហ្នឹងតាក់ទងនឹង shrinkage ណាបាទសីតុណ្ហភាពហ្នឹងមានន័យថាដល់ពេលដែលយើងចាក់បេតុងដែលមានសីតុណ្ហភាពក្តៅខ្លាំងពេកបាទដល់ពេលដែលយើងចាក់បេតុងនៅក្រោមសីតុណ្ហភាពក្តៅខ្លាំងពេកធ្វើឲ្យគេហៅថាបាតុភូត shrinkage ហ្នឹងកើតឡើងបើយើងនិយាយពីបាតុភូត shrinkage បងប្អូនប្រកាសជាអាចយល់ទេប៉ុន្តែខ្ញុំបញ្យល់ឲ្យងាយស្រួលស្ដាប់គឺដល់ពេលដែលយើងចាក់បេតុងនៅក្រោមសីតុណ្ហភាពក្តៅខ្លាំងពេកណាបាទនៅពេលដែលមានកម្ដៅខ្លាំងពេកធ្វើឲ្យលំហូរទឹកវាហូតលឿនណាវាហូតលឿនខុសប្រក្រតីធ្វើឲ្យបេតុងរបស់យើងហ្នឹងមានស្នាមប្រេះផងដែរអាហ្នឹងគឺជាកត្តាដែលបណ្ដាលមកពីសីតុណ្ហភាពអញ្ចឹងហើយបានជានៅពេលដែលយើងចាក់បេតុងទៅយើងគួរតែចាក់ពេលល្ងាចឬក៏មានន័យថាពេលយប់អញ្ចឹងណាអញ្ចឹងទម្រាំបេតុងយើងក៏វាអត់ជា
chỉ tới cứ pe giúp vì sự tập hiệp vì mình cái đại kháng được pe ngày thì chẳng ấy bàn chỉ tới cứยังอาจจะบานจะเป็นเงี้ยไปกาปีสถานพิบได้ครั้งไปให้ยังก็ถือไอ้cáiยังโยไอ้กรอบของได้นะบานนั้นไอ้บานจียังถือโยไอ้กรอบน่ะไปได้มีสถานพิบได้ครั้งไม่ต้องบ่อยเยอะนะบานนั้นคือจีกตาสถานพิบคือกตาสถานพิบคือจีกตามวยได้บรรดาเอาไม่ต้องบ่อยยังมีสนามแปรของได้บานจังนั้นบางบุซึ่งตามบางบุหนึ่งยศบาดมาดองทิศคือสถานพิบบรรดาเอาไม่ต้องบ่อยยังมีสนามแปรโดยซาแต่น่ะไปได้ยังจะเตอบ่ตำไปแต่กระดาษคลังเป๊กคือเธอเอารมโหดวีโหดคลังเป๊กไหมวีโหดเธอเอาไปตรงบ่อยังงดเลื่อนโหปรอกระไดเธอเอาไปตรงบ่อยังนั้นมีสนามแปรของได้นะบ่าแต่ตรงถึงสุดตอนเปรียบบ่าตีใบคือเตี้ยตองตนังการบัดปุ่มมันบานเจ็ดล้อนะไปแต่ยังบัดปุ่มมันบานเจ็ดล้อเธอเอาตักไปตรงบ่อยังนั้นโหจังอ๋อบ่าอันนั้นมวยวีจิกตาได้เธอเอาไปตรงบ่อยังนั้นสอยมวยนะไปได้จ้านะเราไปปุ่มมาอย่างก็ปัจจัยในขนมเป็ดนี่คือยังประดาวตะลือสนามเปรย์เราไปได้ตักไปต้องตักสีมังบ่ยังโฮจังอ๋อยังtớiวิ่งบรรดาเอาไปต้องบ่ยังเปรย์ของได้นะบ่ปุ่มบ่ยังบัดมันจะล้อยังผ่าไปเปรย์เตยtới ធ្វើឲ្យលបាយបេតុងរបស់យើងក៏ឡើងមិនស្មើគ្នាផងដែរណាបាទអញ្ចឹងបេតុងរបស់យើងក៏អត់ល្អផងដែរពេលហ្នឹងក៏ឲ្យស្នាមប្រេះកាត់ឡើងបាទទី4តាក់តងទៅនឹងបេតុងដែលលើសម៉ោងបេតុងដែលលើសម៉ោងពេលនេះគឺសំដៅទៅលើបេតុងដែលលាយទុកយូរហើយបាទជាទៅគឺបេតុងធម្មតាដែលมันប្រើសមាសធាតុគីមីដើម្បីជួយកាត់បន្ថយមានន័យថាជួយពន្យាពេលការកកបាទពន្យាពេលការកកគឺมันគួរលើសពី2ម៉ោងទេដែលត្រូវបានចាក់នៅការដ្ឋានណាមានន័យថានៅពេលដែលយើងលាយបេតុងហើយយើងមិនគួរទុកលើសពី2ម៉ោងទេនៅពេលដែលយើងទុកយូរពេកបងប្អូនទាំងគ្នានៅពេលដែលយើងទុកយូរពេកធ្វើឲ្យប្រតិកម្មរបស់បេតុងហ្នឹងវាឡើងដំណើរការហើយមានន័យថាវាប្រតិកម្មរួចហើយអញ្ចឹងហើយវាឡើងប្រតិកម្មគីមីនៅក្នុងរវាងស៊ីម៉ង់រវាងខ្សាច់ហើយនឹងថ្មហ្នឹងវាឡើងដំណើរការហើយនៅពេលហ្នឹងនៅពេលយើងយកទៅចាក់ទៅហើយយើងយកទៅវីអីទៀតទៅគុណភាពវាគឺឡើងដូចដើមហើយអញ្ចឹងហើយវាក៏ជាកត្តាដែលធ្វើឲ្យបេតុងរបស់យើងប្រេះផងដែរណាបាទបេតុងលើសមកមានន័យថាបេតុងដែលយើងលាយទុកយូរហើយបាទអញ្ចឹងកន្លែងហ្នឹងខ្ញុំនឹងបង្ហាញតើតើនឹងដំណោះស្រាយថាតើយើងត្រូវធ្វើម៉េចកន្លែងហ្នឹងណាចូលទៅដល់ដំណោះស្រាយបងប្អូននឹងបានដឹងហើយណាបាទហ្នឹងកត្តាទី4គឺបេតុងរបស់យើងលើសម៉ោងមានន័យថាយើងត្រូវលាយហើយយើងទុកយូរពេកយើងអត់ទាន់បានចាក់កតាយគេយើងត្រូវពុំយឺតអីចឹងទៅណាបាទឬក៏មកបេតុងដែលដឹកចេញមកពីរោងចក្រហ្នឹងទៅវាស្ទះអីចឹងទៅឬក៏មកយឺតអញ្ចឹងណាអញ្ចឹងអាហ្នឹងគេហៅបេតុងលើសម៉ោងបាទបេតុងដែលលាយទុកយូរពេកបាទលើសម៉ោងកំណត់ធ្វើឲ្យបេតុងរបស់យើងមានស្នាមប្រេះផងដែរណាបាទមួយទៀតតាក់តងទៅនឹងកត្តាទី5បាទខ្សាច់ម៉ត់ពេកនៅពេលដែលខ្សាច់ម៉ត់ពេកធ្វើឲ្យអាហ្នឹងប្រៀបបានដូចជាលំអងធូលីនៅពេលដែលវាម៉ត់ពេកខ្សាច់វាអត់អាចជួយធ្វើការបានទេនៅពេលដែលវាម៉ត់ពេកបើយើងនិយាយពីខ្សាច់ម៉ត់ពេកគឺវាហាក់ដូចជាធូលីដីអញ្ចឹងដែលនៅជាប់បំពង់អញ្ចឹងណាបាទអាហ្នឹងក៏ជាកត្តាដែលធ្វើឲ្យបេតុងរបស់យើងប្រេះផងដែរអញ្ចឹងបានគេគួរតែជ្រើសរើសខ្សាច់ដែលរៀងក្រើមល្អមានន័យថាធ្វើឲ្យរបាយរវាងស៊ីម៉ង់ព្រោះធម្មតាជាទៅក្នុងបេតុងរបស់យើងមានរបាយគឺមានអីគេមានស៊ីម៉ង់មានខ្សាច់ហើយនិងគ្រួអញ្ចឹងស៊ីម៉ង់របស់យើងម៉ត់ហើយបើយើងយកខ្សាច់ម៉ត់ទៀតវាធ្វើការល្អហើយអញ្ចឹងមានន័យថាយើងមានស៊ីម៉ង់ដែលវាម៉ត់ហើយខ្សាច់យើងក៏តែរៀងក្រើមតិចមកដើម្បីឲ្យរបាយរវាងអាសមាសធាតុទាំង3ហ្នឹងគឺវាលាយចូលគ្នាទៅវាលាយបានល្អនៅពេលដែលរបាយនៃរវាងគ្រួខ្សាច់ហើយនិងស៊ីម៉ង់លាយចូលគ្នាទៅធ្វើឲ្យបេតុងរបស់យើងធ្វើការបានល្អក៏ប៉ុន្តែនៅពេលដែលខ្សាច់ម៉ត់ពេកធ្វើឲ្យបេតុងរបស់យើងនឹងមានស្នាមប្រេះផងដែរណាហាក់ដូចជាដីទៅលាយជាមួយនឹងបេតុងអញ្ចឹងណាបាទអញ្ចឹងកត្តាទី5គឺខ្សាច់ម៉ត់ពេកបាទទី6តាក់ទងទៅនឹងភាពធន់បេតុងខ្ពស់ណាជាទៅភាពធន់បេតុងខ្ពស់ការលាយការ design បេតុងដែលមានភាពធន់ខ្ពស់គឺគេលាយបេតុងដែលមានស៊ីម៉ង់ច្រើនណាបាទមួយទៀតគឺស៊ីម៉ង់រៀងច្រើនអញ្ចឹងនៅពេលដែលស៊ីម៉ង់ច្រើនបើសិនជាយើងពេលចាក់បេតុងហើយយើងអត់បានមិនថាយើងអត់បានថែរក្សាទឹកឲ្យល្អយើងនៅពេលយើងប្រើ vibrator ទៅធ្វើឲ្យថ្មហាប់ចុះក្រោមធ្លាក់ចុះក្រោមហើយបរិមាណស៊ីម៉ង់បាទនៅច្រើនពេកអញ្ចឹងទៅធ្វើឲ្យក៏ជាកត្តាមួយដែលបណ្ដាលឲ្យ
បេតុងរបស់យើងមានស្នាមប្រេះផងដែរក៏ប៉ុន្តែការបេតុងភាពធន់ខ្ពស់ហ្នឹងជាទូទៅគឺវារៀងខាប់បន្តិចណាបាទខាប់ហើយស៊ីម៉ង់រៀងច្រើនអញ្ចឹងនៅពេលដែលស៊ីម៉ង់រៀងច្រើនបើសិនជាជាងពួកគាត់អត់មានអត់សូវមានជំនាញក្នុងការធ្វើការតាក់ទងបេតុងដែលមានភាពធន់ខ្ពស់នោះទេគឺធ្វើឲ្យបេតុងរបស់យើងមានស្នាមប្រេះហើយណាបាទដោយសារអីគេដោយសារតែវាមានភាគរយនៃស៊ីម៉ង់គឺរៀងច្រើនណាបាទហ្នឹងតាក់ទងនឹងបេតុងជាទូទៅគឺចាប់ពី35 អំពីអាឡើងទៅវាមានបញ្ហាហើយណាប៉ុន្តែបើសិនបើគាត់ចាក់ឲ្យបានត្រឹមត្រូវក៏វាមិនចោតអីដែរបញ្ហាកត្តាទី6ហ្នឹងណាបាទមួយទៀតគឺកត្តាទី7តាក់ទងនឹងបរិមាណដែកក៏សំខាន់ផងដែរនៅក្នុងបេតុងរបស់យើងបើសិនជាបរិមាណដែកហ្នឹងវាច្រើនពេកណាច្រើនពេកក៏ធ្វើឲ្យបន្ស៊ីគ្នារវាងបេតុងហើយនឹងដែកហ្នឹងវាអត់បានគ្រប់គ្រាន់ទេមានន័យថាដែកវាច្រើនពេកនៅក្នុងបេតុងរបស់យើងធ្វើឲ្យបេតុងរបស់យើងប្រេះផងដែរមានន័យថាបើសិនជាក្នុងបេតុងរបស់យើងហ្នឹងដែកច្រើនពេកបន្ស៊ីគ្នារវាងវាពោពេញទៅដោយដែកវាអត់មានស៊ីម៉ង់សំទោសវាអត់មានបេតុងហើយនឹងដែកហ្នឹងវាអត់ស្មើអាមាត្រវាស្មើគ្នាអញ្ចឹងធ្វើឲ្យវាអត់មានបន្ស៊ីគ្នាល្អជាវាងដែកឯនឹងបេតុងហើយពេលហ្នឹងទៅវាក៏ជាបញ្ហាដែលបណ្ដាលឲ្យបេតុងរបស់យើងប្រេះផងដែរមានស្នាមប្រេះផងដែរហើយមួយទៀតបើសិនជាដែកវាតិចពេកណាបាទដែកតិចពេកគេហៅថាតិចជាងភាគរយមីនីមុំក៏ធ្វើឲ្យបេតុងរបស់យើងប្រេះផងដែរហ្នឹងបរិមាណដែកណាបាទហ្នឹងអាស្រ័យទៅលើខាង design មួយទៀតគឺបញ្ហាចុងក្រោយគឺតាក់ទងទៅនឹងការគណនាវាស្តៀងគ្នាទៅនឹងទី7ផងដែរប៉ុន្តែពេលនេះគឺតាក់ទងទៅនឹងការគណនាបើសិនជាវាអាចតាក់ទងទៅនឹងការប្រេះបែកដោយសារតែម៉ូម៉ង់ណាមានន័យថាបើសិនជាសំណង់ហ្នឹងធ្វើมันមានការគណនាបានត្រឹមត្រូវទេធ្វើឲ្យពេលដែលយើងសាំងសង់ហើយដោះពុំអីទៅគឺមានប្រេះបាយហើយមានន័យថាបើសិនជាជិតទៅបើសិនជាស្នាមប្រេះហ្នឹងទៅពេលយើងដោះពុំហើយបានមានស្នាមប្រេះអាហ្នឹងវាគឺកើតឡើងដោយសារតែសំណង់ហ្នឹងមិនគណនាមិនបានត្រឹមត្រូវប៉ុន្តែអាហ្នឹងកត្តាហ្នឹងគឺជាកត្តាដែលមានតិចតួចបំផុតមានន័យថាជាទូទៅគឺសំណង់របស់យើងប្រកាសជាមានការគណនាបានត្រឹមត្រូវហើយណាប៉ុន្តែវាក៏ជាកត្តាមួយដែរបើសិនជាយើងនិយាយថាកត្តាដែលបណ្ដាលឲ្យបេតុងប្រេះប្រកាសណាស់គឺកត្តាការគណនាហ្នឹងដែរវាក៏ចូលរួមដែរមានន័យថាម៉េចមានន័យថានៅពេលដែលយើងគណនាមិនបានត្រឹមត្រូវឬក៏មិនមានការគណនាឲ្យបានត្រឹមត្រូវនោះទេធ្វើឲ្យបេតុងរបស់យើងប្រេះដោយសារតែអីគេដោយសារតែម៉ូម៉ង់ឬក៏សៀកម្លាំងកាត់តឹងអីចឹងទៅណាបាទប៉ុន្តែកត្តាហ្នឹងវាកម្រនឹងកាត់ឡើងណាបាទតែកត្តាធំបំផុតគឺជាទៅតែបណ្ដាលឲ្យបេតុងរបស់យើងប្រេះគឺកត្តាសន្តិភាពតែម្ដងបាទកត្តាទី2ណាបាទកត្តាទី2គឺធ្វើឲ្យបេតុងរបស់យើងហ្នឹងមានស្នាមប្រេះច្រើនដោយសារអីគេសន្តិភាពវាធ្វើឲ្យបេតុងរបស់យើងហ្នឹងមានស្នាមប្រេះច្រើនវារំហួតឲ្យបេតុងរបស់យើងកកលឿនខុសពីប្រកដីបាទអញ្ចឹងខ្ញុំចង់បញ្ជាក់សង្កត់ធ្ងន់ថាកត្តាដែលជាទូទៅគឺកត្តាទី2ដែលធ្វើឲ្យបេតុងរបស់យើងហ្នឹងមានស្នាមប្រេះច្រើនបាទអញ្ចឹងយើងបានស្គាល់ហើយមាន8កត្តាដែលបណ្ដាលឲ្យបេតុងរបស់យើងមានស្នាមប្រេះបងប្អូនទាំងគ្នាប៉ុន្តែយើងប្រកាសចង់ដឹងថាតើយើងគួរធ្វើម៉េចដើម្បីជៀសវាងកត្តាទាំងហ្នឹងអញ្ចឹងបងប្អូនធ្វើម៉េចឲ្យផ្ទុយជាមួយនឹងកត្តាដែលបណ្ដាលឲ្យបេតុងរបស់យើងប្រេះទៅវាល្អបាត់ហើយអញ្ចឹងទី1គឺបេតុងរបស់យើងកុំរាខ្លាំងពេកណាបាទទី2គឺយើងធ្វើម៉េចដល់ពេលដែលមានសន្តិភាពខ្លាំងគឺយើងបើសិនយើងពន្យាពេលការចាក់បេតុងក៏ល្អដែរក៏ប៉ុន្តែវាអាចប៉ះពាល់ទៅលើ schedule របស់យើងបាទហើយថាការភាគដែលយើងត្រូវរៀបចំក្នុងការសាងសង់គឺវាប៉ះពាល់អញ្ចឹងដល់ពេលដែលយើងចាក់យើងត្រូវមានអីក្របអញ្ចឹងទៅណាបាទមួយទៀតយើងត្រូវបិទពុំចិត្តឲ្យបានចិត្តល្អហើយទី4គឺបេតុងរបស់យើងមិនត្រូវទុកលើសម៉ោងកំណត់នោះទេណាបាទឬក៏យើងអាចប្រើថ្នាំពន្យាការកកបានមានន័យថាបើសិនជាយើងត្រូវការប្រើពេលយូរយើងត្រូវប្រើថ្នាំពន្យាការកកបានយើងអាចប្រើកន្លែងហ្នឹងចំណុចទី4គឺយើងអាចប្រើថ្នាំពន្យាការកកបេតុងរបស់យើងអញ្ចឹងវាអាចធ្វើការបានយូរដែរមានន័យថាយើងលាយហើយយើងអាចទុកពេលរហូតដល់3ម៉ោងអញ្ចឹងណាយើងដល់យើងប្រើអីគេថ្នាំពន្យាការកកណាបាទ
ហើយមួយទៀតយើងប្រើខ្សាច់ដែលមានលបាយល្អណាបាទមានលបាយល្អមានថាខ្សាច់រៀងក្រើមហើយលបាយវាត្រូវជាមួយនឹងថ្មរបស់យើងផងដែរណាបាទក៏ប៉ុន្តែតាកតងទៅនឹងទី4យើងមិនមែនដាក់បេតុងដែលមានភាពធន់ទាបហ្នឹងទេមានន័យថាហ្នឹងគឺតាមការ design ទេហ្នឹងគឺភាគរយតិចតួចទេដែលបណ្ដាលឲ្យបេតុងរបស់យើងប្រេះហ្នឹងណាបាទអញ្ចឹងបងប្អូនត្រូវតែព្យាយាមស្វែងយល់តាកតងទៅនឹងការប្រើប្រាស់បេតុងដែលមានភាពធន់ខ្ពស់ទៅអាហ្នឹងក៏វាមិនជាចោតបញ្ហាផងដែរណាបាទហើយតាកតងនឹងបរិមាណដែកបងប្អូនត្រូវតែប្រើឲ្យបានសមរម្យមានន័យថាក្នុងនេះអាហ្នឹងយើងបកត្រឡប់ទៅលើអ្នក design វិញគាត់គួរតែរៀបចំឲ្យបានត្រឹមត្រូវតាកតងនឹងបរិមាណដែកហ្នឹងមានន័យថាគាត់គួរបើសិនជាដែកហ្នឹងអត់ត្រូវប្រើតិចទេគាត់ហុចណាប្រើបរិមាណដែក string cage មានតែប្រើបរិមាណដែកដើម្បីទប់ទៅនឹងស្នាមប្រេះផងដែរហើយមួយទៀតគឺมันគួរប្រើប្រាស់ដែកដែលមានបរិមាណច្រើនពេកនៅក្នុងបេតុងទេគួរតែពង្រីកមកកាត់អីចឹងទៅណាបាទហើយការកណនីនឹងទីសោតគឺសំណង់ត្រូវតែមានការកណនីបានត្រឹមត្រូវដើម្បីជៀសវាងបើបេតុងរបស់យើងមានស្នាមប្រេះដោយសារតែម៉ូម៉ង់ឬក៏កម្លាំងកាត់តឹងអីចឹងទៅណាបាទហើយមួយទៀតផងដែរគឺកត្តាសំខាន់បំផុតគឺយើងត្រូវប្រើ vibrator ដល់យើងត្រូវការជាងដែលមានភាពជំនាញច្បាស់លាស់ក្នុងការលំញ័រ vibrator នៅពេលដែលយើងចាក់បេតុងគឺយើងត្រូវរើសជាងណាដែលគាត់ជំនាញក្នុងការប្រើ vibrator ហ្នឹងណាបាទហើយដូចខ្ញុំបាននិយាយអញ្ចឹងគឺបិទពុំឲ្យបានជិតល្អអញ្ចឹងទៅហើយមួយទៀតគឺបងប្អូនត្រូវបាញ់ទឹកគេហៅថា curing water មានបាញ់ទឹកការពារសំណើមបេតុងរបស់យើងនៅពេលដែលយើងចាក់ហើយមានន័យថាពេលយើងចាក់ហើយក្រោយពេលយើងចាក់ហើយត្រឹម1ម៉ោងអីចឹងទៅបងប្អូនចាប់ផ្ដើមបាញ់ទឹកទៅបងប្អូនបាញ់ទឹកសួរថាតើពេលណាដែលយើងគួរតែបាញ់ទឹកបងប្អូនគួរតែចាក់ហើយបើសិនជាបេតុងរបស់យើងបាញ់ទឹកទៅវាមិនផុលអីទេមានថាពេលយើងបាញ់ទឹកទៅវាអត់ប៉ះពាល់ដល់បេតុងយើងណាវាអត់ប៉ះពាល់ទៅដល់ផ្ទៃខាងលើនៃបេតុងរបស់យើងបាញ់ទៅយើងបាញ់កាន់តែលឿនកាន់ល្អក៏ប៉ុន្តែបាញ់លឿនពេកធ្វើឲ្យបេតុងរបស់យើងអត់ទាន់កកល្អក៏វាប៉ះពាល់ទៅដល់បេតុងយើងដែរអញ្ចឹងបងប្អូនមើលទៅថាល្មមដែលអាចបាញ់ទឹកទៅវាអត់ប៉ះពាល់ទៅផ្ទៃបេតុងរបស់យើងបងប្អូនត្រូវបាញ់មានន័យថាបាញ់ទឹកជាទៅគឺត្រឹម1ម៉ោងក្រោយពេលចាក់គឺយើងអាចបាញ់បានហើយណាបាទហើយយើងចិញ្ចឹមទឹកឲ្យបានយូរបន្តិចទៅចាប់ពីថ្ងៃចាក់រហូតដល់7ថ្ងៃក្រោយចាក់ទៅយើងចិញ្ចឹមរហូតមានតែមួយថ្ងៃយើងបាញ់ទឹក 3-4 ដងអញ្ចឹងណាបាទធ្វើឲ្យបេតុងរបស់យើងហ្នឹងហើយយើងត្រូវមានអីគេមានបាវកញ្ចៅគ្រាប់បាវសំណើមឬក៏យកថង់គ្រាប់រុំបេតុងរបស់យើងអីចឹងទៅអាហ្នឹងក៏ជាកត្តាមួយដែលយើងត្រូវតែធ្វើផងដែរបាទដើម្បីអីគេដើម្បីជៀសវាងបេតុងរបស់យើងមានស្នាមប្រេះបាទហើយមួយទៀតបើសិនជាបេតុងរបស់យើងនិយាយពីបេតុងដែលមានបេតុងប្លង់សេនៅផ្នែកខាងលើណាវាអីគេអាហ្នឹងបេតុងដែលប៉ះពាល់ទៅនឹងសីតុណ្ហភាពខ្លាំងអញ្ចឹងបងប្អូនគួរតែប្រើពពុះថ្នាំការពារជំរាបទឹកលាយជាមួយបេតុងរបស់យើងដើម្បីយើងចាក់ណាបាទហ្នឹងបងប្អូនគួរតែប្រើដើម្បីកាត់បន្ថយស្នាមប្រេះបាទអញ្ចឹងក្នុងវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូននឹងបានយល់ទាក់ទងទៅនឹងស្នាមប្រេះណាបាទបងប្អូនអាចមើលវីដេអូហ្នឹងសង្ឃឹមថាវាជាចំណេះដឹងដ៏ល្អមួយសម្រាប់បងប្អូនទាំងគ្នាបើសិនជាបងប្អូនឆ្ងល់បងប្អូនអាច comment សួរនៅខាងក្រោមបានខ្ញុំព្យាយាមធ្វើវីដេអូឆ្លើយជូនទៅកាន់បងប្អូនទាំងគ្នាបាទសូមអរគុណម្ដងទៀតដែលបងប្អូនតាមដានទស្សនាវីដេអូតាពីដើមដល់ចប់ក៏ដូចជាវីដេអូផ្សេងបាទសូមអរគុណសូមជម្រាបលា